មុខតំណែងនាយករងមជ្ឈមណ្ឌលហ្វឹកហាត់កងរាជអាវុធហត្ថភ្នំជុំសែនរីករាយ ក្រោយដកកំភ្លើងភ្ជង់គំរាមបាញ់សម្លាប់នារីម្នាក់។ កងរាជអាវុធហត្ថលើផ្ទៃប្រទេសនៅថ្ងៃទី24 ខែតុលា ឆ្នាំ2025 បានផ្អាកមុខតំណែងលោកឈឹមឆែម នាយករងមជ្ឈមណ្ឌលវឹកវនកងរាជអាវុធហត្ថភ្នំជុំសែនរីករាយ ក្រោយដកកំភ្លើងភ្ជង់គំរាមបាញ់សម្លាប់ និងវាយក្បាលយុវតីម្នាក់ឲ្យរបួសត្រង់ក្បាលចំនួន2កន្លែង នៅខណ្ឌសែនសុខ រាជធានីភ្នំពេញ។ សេចក្តីសម្រេចរបស់កងរាជអាវុធហត្ថបានស្នើសុំឲ្យផ្អាកមុខតំណែង និងបញ្ជូនសំណុំរឿងជនប្រព្រឹត្តបទល្មើសឈ្មោះឈឹមថែមទៅអយ្យការអមសាលាដំបូងរាជធានីភ្នំពេញ។ បើតាមសេចក្តីប្រកាសព័ត៌មានដដែល ក្រោយការស្រាវជ្រាវប្រមូលភស្តុតាង និងការស្ដាប់ចម្លើយ បានរកឃើញថាឈ្មោះឈឹមឆែមពិតជាបានបង្កហិង្សាដោយចេតនាទៅលើជនរងគ្រោះពិតប្រាកដមែន។